ធម្មជាតិនេះសុក្រិតណាស់កាលណាមនុស្សបាត់បង់នូវសិលធម៌កន្លងធម៌ធម្មជាតិប្រែប្រួលលោកទាំងឡាយចាំមើលណាឆ្នាំហ្នឹងក្តៅខ្លាំងអញ្ចឹងណាចាំមើលទៅធ្លាក់ភ្លៀងទៅអន្ទះខ្លាំងដូចគ្នាពាក្យថាអភិបាលយើងគិតមើលអភិបាលខេត្តក៏ដោយអភិបាលស្រុកក៏ដោយកាលណាមានឈ្មោះថាអភិបាលគឺអ្នកថែរក្សាហើយអ្នកថែរក្សាហ្នឹងត្រូវប្រកបដោយសិលធម៌នឹងដែរជាចាំបាច់គុណធម៌កន្លងធម៌នឹងដែរមេត្តាធម៌ប្រោះដល់ប្រជាពលរដ្ឋដែលជាកូនស្រុករបស់ខ្លួនហើយបើសិនជាកាលណាថ្នាក់ដឹកនាំមិនប្រកបដោយធម៌ទេវាទៅជារឿងគួរឲ្យខ្លាចវិញណាយើងកាលសម័យទៅមើលសម័យថាឥឡូវបើសិនជាក្នុងតំណែងដែលយើងជាអភិបាលស្រុកក្តីជាអភិបាលឃុំឃុំពីដើមក៏ប្រើអភិបាលមិនប្រើមេទេពីដើមមានពញីអភិបាលរក្សាឃុំនេះឃុំនោះអញ្ចឹងតែឥឡូវក៏សន្មតតែមេឃុំយើងគិតថាបើសិនជាមិនប្រកបដោយធម៌ទេតើប្រជាពលរដ្ឋនឹងគួររស់នៅដោយភាពភ័យខ្លាចប៉ុណ្ណាតែកាលណាមគ្គទេសអ្នកដឹកនាំប្រកបដោយសិលធម៌ដោយព្រហ្មវិហារធម៌ប្រជាពលរដ្ឋទទួលបាននូវសុខសន្តិភាពផ្លូវកាយបន្ទាប់មកប្រជាពលរដ្ឋខ្លួនឯងគោរពប្រណិប័តជំនឿសាសនាតាមសុខដុមរមណីយកម្មផ្នែកសាសនារៀងខ្លួនធ្វើឲ្យមានសន្តិភាពផ្លូវចិត្តហើយតកាលណាទាំងពីរយ៉ាងនេះដើរប្រដំប្រសងគ្នាវាធ្វើឲ្យប្រជាពលរដ្ឋខ្លួនឯងហ្នឹងរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរលោកទាំងឡាយគិតមើលទៅថាយើងប្រទេសមានសាសនាប៉ុណ្ណឹងផងរហូតដល់រដ្ឋអំណាចតំកុំតំកើនថាជាសាសនារបស់រដ្ឋផងជាបាវចនានៃជាតិផងនៅតែមនុស្សសពថ្ងៃចលាចលដោយអំពើកັບសម្លាប់លួចប្លន់កេងប្រវ័ញ្ចជិះជាន់លើបញ្ហាអសិលធម៌ផ្សេងផ្សេងមលោកពៀនអីចឹងតែនឹងប្រទេសមានសាសនាផងណាបើតម្រាំតែប្រទេសអត់មានសាសនាទៅទៀតមិនដឹងថាយកអីទៅទូមានអ្វីទេយកធម៌របស់អ្នកណាទៅទូមានអ្នកណាទេក៏អត់ទេអញ្ចឹងសាសនាជាពិសេសកម្ពុជារដ្ឋយើងតំកុំតំកើនពុទ្ធសាសនាដោយសារទ្រឹស្ដីរបស់ពុទ្ធសាសនានេះជាទ្រឹស្ដីសន្តិភាពដែលបង្រៀនមនុស្សឲ្យស្គាល់អំពីតម្លៃនៃសុខសន្តិភាពស្ថិរភាពទាំងផ្នែកផ្លូវកាយនិងផ្លូវអារម្មណ៍ព្រោះកាលណាសន្តិភាពតែម្យ៉ាងមានតែផ្លូវកាយផ្លូវអារម្មណ៍មិនមានក៏ជាទុក្ខហើយផ្លូវអារម្មណ៍មានផ្លូវកាយមិនមានក៏ជាទុក្ខដែរអញ្ចឹងទាំងពីរនឹងត្រូវប្រដំប្រសងតែបើយើងគិតទៅអូម៉ែឪគ្មានគុណពុកម្ដាយគ្មានគុណគ្រូបាអាចារ្យគ្មានគុណឋានៈដឹកនាំភូមិឃុំអីគ្មានគុណទេក៏សិតថាអានឹងអស់អស់សេចក្តីកោតក្រែងគ្នាអស់សក្តីកោតខ្លាចគ្នាហើយដើរប្រច្រាស់អំពីបរិយាបថសាសនាខ្ញុំកណាខ្ញុំសួរលោកទាំងឡាយថាតើប្រទេសណាដែលអត់មានរឿងអាក្រក់សោះនោះលើពិភពផែនដីសពថ្ងៃនេះសកលលោកមានជាង200ប្រទេសរឿងអាក្រក់ឃើញហើយយើងចេះតែនាំនេសាទរឿងអាក្រក់អីនឹងនោះវាមិនបានចំណេញអីដល់យើងទេយើងក៏បីនាំនេះបង្ហាញនៅតម្លៃនៃរឿងល្អឲ្យវាតដុំតដែតឡើងបើសិនជាយើងធ្វើរឿងល្អល្អឲ្យច្រើនទៅកូនចៅយើងភ្ញាក់មកឃើញតែរឿងល្អល្អស្ទុះស្ទានាំនាមនីមនីធ្វើរឿងល្អល្អអញ្ចឹងទៅតែបើសិនតែបើកមកឃើញនៅសង្គមនឹងប្រឡូកប្រឡាក់ដោយស្រាដោយគ្រឿងលបែងទេក្មេងៗក៏ទៅតាមនឹងដែរ
ហើយយើងកុំបន្ទោសបើយើងចង់ឲ្យប្រទេសជាតិរីកចម្រើនបើតតែយើងធ្វើខ្លួនយើងរីកចម្រើនបើណាខ្លួនយើងរីកចម្រើនបែបសិលធម៌មានក្រមសិលធម៌វិជ្ជាជីវៈប្រឹងទទួលទានបែងចែកឲ្យដឹងបាបបុណ្យគុណទោសទៅយើងធ្វើរឿងហ្នឹងទៅសង្គមយើងក៏រីកចម្រើនតាមហ្នឹងសាលារៀនក៏ដោយបើសាលារៀនអប់រំដែលខ្វះការបន្ទុំបន្សំពីទ្រឹស្ដីរបស់សាសនាទេតើសាលានោះចេញមកអ្នកចេះរបៀបម៉េចទៅមិនអ្នកចេះចេញទៅពីសាលាទៅទៅបកតរឿងឲ្យអ្នកដែលមិនចេះទេព្រោះអីព្រោះតែអត់មានគុណធម៌នៅក្នុងខ្លួនហើយមន្ទីរពេទ្យក៏ដូចគ្នាដែរបើគ្រូពេទ្យគ្មានក្រមសីលធម៌ទេតើអ្នកជំងឺទៅសម្រាប់ព្យាបាលបាននៅសេចក្តីសុខទេអត់ទេដល់ឥឡូវវាសម្បូរអាគ្រឿងដែលខុសផងនោះនៅឆ្នាំញៀនគ្រឿងលបែងផ្សេងផ្សេងសិតតែជាគ្រឿងខុសហើយកាលណាមិនបានយកទ្រឹស្ដីរបស់ពុទ្ធសាសនាមកបញ្ចូលឲ្យជ្រាបពីក្មេងៗទៅទេតា13 14ឆ្នាំដើរផ្លូវខុសតែម្ដងហើយឥឡូវហ្នឹងវាម្ដាយឪពុកហ្នឹងពេលខ្លះឆ្ងាយពីកូនផងដល់អញ្ចឹងទៅនិយាយកូនអត់ស្ដាប់ទេយើងពីដើមម្ដាយឪពុកគឺស្និទ្ធនឹងកូនណាសឹងថាកូន10ជាងឆ្នាំអីហើយគឺនៅដេកអោបម្ដាយអោបឪពុកអីស្និទ្ធស្នាលនៅឡើយទេតែឥឡូវនេះមិនទេតែមួយឆ្នាំពីរឆ្នាំរញកូនឲ្យទៅក្បែរទូរស័ព្ទហើយម្ដាយឪពុករវល់អីរវល់ទូរស័ព្ទរៀងខ្លួនទៅអញ្ចឹងបានមនុស្សឥឡូវពិបាកបដៅណាតែយើងដឹងថាមនុស្សឥឡូវពិបាកបដៅព្រោះតែមិនសូវនិយាយគ្នាទេដល់គេមានគំនិតផុសគេយើងមានគំនិតផុសយើងតែឲ្យចូលគ្នាយ៉ាងម៉េចដល់អញ្ចឹងកូននឹងឪពុកម្ដាយខ្វះភាពស្និទ្ធស្នាលនឹងគ្នាហើយបើគ្រួសារណានៅបន្តភាពស្និទ្ធស្នាលនឹងបានកូនចៅមិនសូវដើរប្រាសចាកកន្លងធាត់ទេឪពុកម្ដាយនេះមិនសូវក្រំចិត្តទេយើងក៏លេខឃើញអញ្ចឹងដែរឃើញតែបើគ្រួសារណាដែលកូននឹងម្ដាយស្និទ្ធស្នាលគ្នាពីតូចដល់ធំហ្មងគឺកូនចៅប្រកបដោយកន្លងធាត់ស្រួលនិយាយគ្នាមិនសូវប្រព្រឹត្តអំពើខុសពាលីអាវាសាយអីរហូតដល់ម៉ែឪទុកមិនឈ្នះបដៅមិនបានទេឧទាហរណ៍ថាឥឡូវបុគ្គលហ្នឹងប្រព្រឹត្តទុច្ចរិតខ្ញុំទៅអញ្ជើញប៉ូលីសតែអញ្ជើញលោកអធិការតែអញ្ជើញលោកចៅវាយស្រុកមកជួយអប់រំតែអប់រំមិនម៉េចបើគាត់ណាម៉ែឪហើយនឹងលែងស្ដាប់ទៅហើយនឹងខ្លាចអំណាចនឹងមកផ្លែតនឹងទៅមុខនឹងទៀតខុសអញ្ចឹងតដែលនឹងគឺអត់ខ្លាចទេអញ្ចឹងមនុស្សដែលខ្លាចគ្នាដោយអធិស្ឋាននៃការអប់រំពីកំណើតជាមួយឪពុកម្ដាយរហូតបើឪពុកម្ដាយលែងកោតក្រែងហើយតើទៅកោតក្រែងអ្នកណាបើខ្លាចគេក៏ខ្លាចគ្រាន់តែខ្លាចនៅនឹងមុខតែប៉ុណ្្នឹងទេតែនៅក្រោយនោះក៏លឹះដើមទៅនាំគ្នាជួយលើកយកអវ័យល្អល្អមកធ្វើឲ្យច្រើនមកបង្ហាញឲ្យច្រើនជាជាងយើងលើកទោសឥឡូវឡើងលើក្រែអញ្ចឹងបើសិនតែខ្ញុំកណាស្មានលើកតែពីរឿងអាក្រក់បឹមទៅមករោងនឹងស្ដាប់តែឮតែចំណុចអាក្រក់ឥឡូវនេះហើយសួរថាលើកពីអាក្រក់បានអីចំណេញអត់ទេវាធ្វើឲ្យរត់តែខាតទៅទេអអ្នកនេះអាក្រក់អញ្ចេះអ្នកនោះអាក្រក់អញ្ចោះឥឡូវយើងសាកលើកមើលអង្គុយគិតតែ10មីនិតណាឃើញរឿងអាក្រក់អញ្ចេះតិចរឿងអាក្រក់អ្នកណាដែលមិនមានមនុស្សសំស្អាតអញ្ចឹងមកកាលណាផ្ទះហ្នឹងភ្ញាក់មកគាត់រៀបចំឲ្យស្អាតទៅគាត់ចេះតែចង់ឲ្យផ្ទះគាត់ស្អាតថែមសម្រាប់មកតងគាត់មិនចង់ឲ្យនៅសល់ទេតែបើត្រឡប់បរិយហើយចេះតែចង់បរិយទៅទៀតឲ្យតកោកើតជាកំណោសម្រាប់អញ្ចឹងទៅយ៉ាងណារឿងក៏ដូចគ្នាដែរបើយើងនាំគ្នាលើកបង្ហាញតែរឿងអាក្រក់អាក្រក់ទេមើលឃើញតែរឿងអាក្រក់ហ្នឹងទៅមិនបាច់ធ្វើអីទេចង់តែគេធ្វើល្អល្អហ្នឹងអត់មើលទេនាំគ្នាប្រឹងតែលើកទោសអូសតណោតែរឿងអាក្រក់ហ្នឹងទៅអត់ចំណេញអីទេតែបើសិនតែយើងបង្ហាញតែរឿងល្អរឿងអាក្រក់វាមានហើយតែដោះស្រាយតាមទស្សនភាពជាក់ស្ដែងទៅព្រោះមនុស្សវាមិនអស់អាក្រក់ទេបើអស់អាក្រក់ហ្នឹងមិនមែនមនុស្សទេគេហៅព្រះដែរ
ជាពិសេសអ្នកសារព័ត៌មានអីក៏អញ្ចឹងដែររឿងណាអាក្រក់អាក្រក់អីវាកើតទៅមិនសូវទៅអោសដំណើរដើមតោងវាវែងទៅវាហិតទៅសបោមកទៀតដែរហើយយើងអាណាអាក្រក់ទៅបាត់បង់តណាក៏ទៅទៅស្រាប់តែវាទេហើយយើងបង្កើតតែរឿងល្អល្អទៅដល់អញ្ចឹងមនុស្សបើកភ្នែកមកឃើញរឿងល្អដល់តែឃើញរឿងល្អច្រើនចង់ធ្វើល្អគេដែរដល់ចង់ធ្វើល្អគេដែរយូរយូរមនុស្សនាំគ្នាធ្វើល្អច្រើនតែបើសិនបើកភ្នែកមកឃើញរឿងអាក្រក់មនុស្សចាប់ដើមគិតថាមិនមែនអាក្រក់អីតែអញគេអាក្រក់ដែរហ្នឹងអញ្ចឹងកុំខ្វល់ទៅជាទៅទៅនឹងមិនរឿងមិនស្រួលណាលោករឿងហ្នឹងរឿងអត់ស្រួលលោកទាំងឡាយដូចច្បាប់ស្រូបទាញអញ្ចឹងបើយើងរោមាសយើងជួបតែមាសទេស្ពាន់សណោឯងយើងរំលងហើយអាហ្នឹងបើយើងដាក់ចិត្តថាយើងរោមាសតែបើយើងទៅរោដែកអាហ្នឹងជួបតែដែកយើងរោកលៃទៅជួបកលៃដូចលោកទាំងឡាយពេញចិត្តស្រឡាញ់ទិញរបស់កលៃអញ្ចឹងតែលោកទាំងឡាយពេញចិត្តតែដិតជាប់ទាំងរបស់កលៃលោកទាំងឡាយសំលុយបានយកទៅទិញតែកលៃមកទេចង់ក្រោយសល់សឹកតែកលៃប៉ុន្តែបើលោកទាំងឡាយពេញចិត្តទិញតែមាសតិចច្រើនអាមិចក៏ដោយពេញចិត្តនឹងទិញរបស់ពិតគឺមាសលោកទាំងឡាយសល់មាសទីបំផុតសល់មាសចឹងហ្មងសប្តាហ៍ថ្ងៃអ្នកណាដែលគេពេញចិត្តនឹងការធ្វើការងារគឺគេសប្បាយរីករាយតែក្នុងការងារមួយថ្ងៃមួយថ្ងៃគិតតែធ្វើការងារហ្នឹងតែរករបរទទួលទានចិញ្ចឹមជីវិតអីជាដើមចឹងតែប៉ុន្តែបើគេពេញចិត្តទាំងនិយាយដើមគេទៅមួយថ្ងៃហ្នឹងចាំមើលទៅព្រឹកទល់ល្ងាចព្រឹកតូបនោះមួយទៅនិយាយដើមគ្នាមួយរឿងតែថ្ងៃបន្តិចបាយហើយហ្នឹងហេដូចនឹកដល់ទៅរកណាដែរនិយាយមួយរឿងទៀតតែល្ងាចមុនចូលដេកហ្នឹងទៅមួយរឿងទៀតតែអញ្ចឹងមួយថ្ងៃហ្នឹងសល់ទៅសល់មកចេះដឹងតែរឿងអ្នកដតីហើយអត់បានប្រយោជន៍អីសោះតាជីហើយខ្ទឹមភ្លេចស្រោចទឹករហូតទល់ងាប់ទៅទៀតលោកទាំងឡាយលោកទាំងឡាយសាកយករបស់ទ្រពឬចំនួនជួញប្រែទៅលក់លោកទាំងឡាយបានប្រាក់ទេបានលុយទេបានទេហើយលុយហ្នឹងគេដែរមកសួរនាំថាអ្នកឯងយកពីណាអីពីណាដែរឲ្យក្តៅកាហាយដល់យើងទេតែបើយើងសុកសុកទៅលួចគូគេយកមកលក់បានលុយទេបានដូចគ្នាតែលុយហ្នឹងហើយយ៉ាងម៉េចក្តៅអញ្ចឹងជីវិតយើងដូចគ្នាងាយងាយទេបើយើងប្រព្រឹត្តត្រូវគិតត្រូវធ្វើត្រូវផលដែលយើងបានសោយហ្នឹងវាសុខវាយូរអង្វែងប៉ុន្តែដល់យើងបានមកដោយការខុសឆ្គងផលនឹងវាឲ្យមកយើងនៅភាពខុសឆ្គងវិញលោកទាំងឡាយមិនមែននៅក្នុងផ្ទះធំថាស្រួលទេមិនមែននៅក្នុងឡានទំនើបថាស្រួលទេរបស់អស់នោះមិនមែនស្រួលទេរបស់អស់នោះជាគ្រឿងជំនួយទេតើតែរឿងស្រួលមិនស្រួលរឿងសុខមិនសុខវានៅលើផ្លូវចិត្តខ្លួនឯងទេអញ្ចឹងបានកប់បីធ្វើផ្លូវចិត្តខ្លួនឯងឲ្យល្អបរិសុទ្ធទៅសេចក្តីសុខទាំងអស់នោះវានឹងកើតមកលើយើងទាំងអស់គ្នាហើយកាលណាយើងថែរក្សាសុខភាពផ្លូវចិត្តបានមិនសូវមានរោគទេហើយយើងមិនសូវមានរោគផលវិបាកផ្លូវកាយក៏មិនសូវមានលោកទាំងឡាយយើងកុំគិតថាការកសាងសាសនានេះឥតប្រយោជន៍ឥតខ្លឹមសារអីដូច្នោះឡើយយើងប្រមូលទៅថាវិការទៅកសាងជាតិកសាងផ្លូវទៅវត្តអារាមអីមិនបាច់ប្រឹងប្រែងទេគឺមានប្រយោជន៍អីទេអានោះកុំគិតបែបហ្នឹងព្រោះថាពុទ្ធសាសនាហ្នឹងដើរតួសំខាន់ពេលយើងគិតមើលទៅប្រទេសជាតិយើងក្រោយពីកលាប់ចាក់មកទួលបានសុខសន្តិភាពសាថ្មីមកច្បាប់កម្ពុជានៃព្រះរាជាណាចក្រកម្ពុជាមានរដ្ឋធម្មនុញ្ញត្រា45ចែងពីច្បាប់នៃពុទ្ធសាសនា
ថាសាសនាជាសាសនារបស់រដ្ឋបាវចនាសម្រាប់ជាតិនឹងក៏ប្រកាន់យកសាសនាមួយក្នុងចំណោមពីរទៀតគឺព្រះមហាក្សត្រនិងប្រទេសជាតិដែលធានាបានឲ្យអធិបតេយ្យភាពឯករាជ្យបូរណភាពទឹកដីក្នុងនោះចាំបាច់ត្រូវមានសាសនាមួយដែរព្រោះថាសាសនាប្រែថាជាកាវចំអុលបង្ហាញយើងគិតមើលទៅថាប្រទេសជាតិយើងចម្រើនទៅបានឬខ្វះនៅសិលធម៌គុណធម៌តើជាពរដ្ឋចំណុះរបស់រដ្ឋនឹងរស់នៅបានសេចក្តីសុខដោយរបៀបណាបើមនុស្សបាត់នៅគុណធម៌សជីវធម៌សិលធម៌ការបង្រួបបង្រួមដីអនុគ្រោះដល់គ្នានឹងគ្នានឹងអញ្ចឹងសាសនាដើរតួជាបញ្ញាមួយក្នុងចំណោមបញ្ញាដែលយើងគប្បីចេះដឹងដូចទីឧទាហរណ៍យ៉ាងថាយើងរៀននៅចំណេះចំណាញជាជីវៈរហូតដល់ចប់បរិញ្ញាបត្របណ្ឌិតអនុបណ្ឌិតចប់ក្រោយបណ្ឌិតក៏ដោយបើសិនជាយើងអត់មាននៅសិលធម៌ដែលផ្ដើមចេញពីការអប់រំក្នុងសាសនាទេវាធ្វើឲ្យដែលយើងរៀនចប់ខ្ពង់ខ្ពស់ហ្នឹងឯងគួរឲ្យខ្លាចទៅវិញគួរឲ្យខ្លាចទៅវិញហើយពាក្យថាអភិបាលយើងគិតមើលអភិបាលខេត្តក៏ដោយអភិបាលស្រុកក៏ដោយកាលណាមានឈ្មោះថាអភិបាលគឺអ្នកថែរក្សាហើយអ្នកថែរក្សាហ្នឹងត្រូវប្រកបដោយសិលធម៌នឹងដែរជាចាំបាច់គុណធម៌កន្លងធម៌នឹងដែរមេត្តាធម៌ប្រោះដល់ប្រជាពលរដ្ឋដែលជាកូនស្រុករបស់ខ្លួនហើយបើសិនជាកាលណាថ្នាក់ដឹកនាំមិនប្រកបដោយធម៌ទេវាទៅជារឿងគួរឲ្យខ្លាចវិញណាយើងកាលសម័យទៅមើលសម័យថាឥឡូវបើសិនជាក្នុងតំណែងដែលយើងជាអភិបាលស្រុកក្តីជាអភិបាលឃុំឃុំពីដើមក៏ប្រើអភិបាលមិនប្រើមេទេពីដើមមានពញីអភិបាលរក្សាឃុំនេះឃុំនោះអញ្ចឹងតែឥឡូវក៏សន្មតថាមេឃុំយើងគិតថាបើសិនជាមិនប្រកបដោយធម៌ទេតែប្រជាពលរដ្ឋនឹងគួររស់នៅដោយភាពភ័យខ្លាចប៉ុណ្ណាតែយ៉ាងណាមិញសិលធម៌នេះកើតឡើងពីអីពីការអប់រំផ្នែកបរិយាបត្តិសាសនាហ្នឹងឯងព្រោះទៅរបរិយាបត្តិក្រៅពីសាសនាมันមានទេយើងមើលរូបវិជាគីមីវិជាដែលគេបង្កើតចំណេះចំណាញអស់ហ្នឹងធ្វើចុះធ្វើឡើងបង្កើតជាអាវុធសម្រាប់មនុស្សបង្កើតជាគ្រោះថ្នាក់មហន្តរាយផ្សេងផ្សេងរាប់មិនអស់ដែលយើងគួរភ័យខ្លាចប៉ុន្តែសិលធម៌ដែលចេញពីសាសនានេះគឺទៅបន្ទុំមនុស្សឲ្យប្រើចំណេះចំណាញទៅក្នុងផ្លូវត្រូវក្នុងផ្លូវសន្តិភាពក្នុងផ្លូវប្រកបដោយកន្លងធម៌ចរិយាធម៌សជីវធម៌យុត្តិធម៌ព្រមវិហារធម៌ជាដើមនឹងគឺអាស្រ័យលើការអប់រំផ្នែកសាសនានេះលោកទាំងឡាយគិតមើលទៅថាយើងប្រទេសមានសាសនាប៉ុណ្ណឹងផងរហូតដល់រដ្ឋអំណាចតំកុំតំកើនថាជាសាសនារបស់រដ្ឋផងជាបាវចនានៃជាតិផង
នៅតែមនុស្សសពថ្ងៃចលាចលដោយអំពើកັບសម្លាប់លួចប្លន់កេងប្រវ័ញ្ចជិះជាន់លើបញ្ហាអសិលធម៌ផ្សេងផ្សេងមលោកពៀនអីចឹងតែនឹងប្រទេសមានសាសនាផងណាបើតម្រាំតែប្រទេសអត់មានសាសនាទៅទៀតមិនដឹងថាយកអីទៅទូមានអ្វីទេយកធម៌របស់អ្នកណាទៅទូមានអ្នកណាទេក៏អត់ទេអញ្ចឹងសាសនាជាពិសេសកម្ពុជារដ្ឋយើងតម្កល់តម្កើងពុទ្ធសាសនាដោយសារទ្រឹស្ដីរបស់ពុទ្ធសាសនានេះជាទ្រឹស្ដីសន្តិភាពដែលបង្រៀនមនុស្សឲ្យស្គាល់អំពីតម្លៃនៃសុខសន្តិភាពស្ថិរភាពទាំងផ្នែកផ្លូវកាយនិងផ្លូវអារម្មណ៍ព្រោះកាលណាសន្តិភាពតែម្យ៉ាងមានតែផ្លូវកាយផ្លូវអារម្មណ៍មិនមានក៏ជាទុក្ខហើយផ្លូវអារម្មណ៍មានផ្លូវកាយមិនមានក៏ជាទុក្ខដែរអញ្ចឹងទាំងពីរនឹងត្រូវប្រដំប្រសងកាលណាមគ្គទេសអ្នកដឹកនាំប្រកបដោយសីលធម៌ដោយព្រហ្មវិហារធម៌ប្រជាពលរដ្ឋទទួលបាននូវសុខសន្តិភាពផ្លូវកាយបន្ទាប់មកប្រជាពលរដ្ឋខ្លួនឯងគោរពប្រណិប័តជំនឿសាសនាតាមសុខដុមរមណីយកម្មផ្នែកសាសនារៀងខ្លួនធ្វើឲ្យមានសន្តិភាពផ្លូវចិត្តហើយតើកាលណាទាំងពីរយ៉ាងនេះដើរប្រដំប្រសងគ្នាវាធ្វើឲ្យប្រជាពលរដ្ឋខ្លួនឯងហ្នឹងរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរมันមានការរំលោភបំពានมันមានការកាប់សម្លាប់มันមានការប្លន់លួចជាដើមនេះអញ្ចឹងបានតែតម្លៃសាសនាដើរតួយ៉ាងសំខាន់ណាក្នុងការធ្វើឲ្យប្រជាពលរដ្ឋក្នុងប្រទេសមួយមាននូវសន្តិភាពផ្លូវចិត្តលោកទាំងឡាយដូចជាការកសាងវត្តអារាមអញ្ចឹងខ្ញុំក៏ណាខ្ញុំតែងតែទទូចហើយដាស់តឿនលោកទាំងឡាយថាកុំគិតថាអត់ប្រយោជន៍ព្រោះវត្តអារាមនេះជាទីបញ្ជាក់ឲ្យឃើញអំពីតម្លៃនៃសាមគ្គីភាពអំពីតម្លៃនៃសុខសន្តិភាពស្ថិរភាពយើងគិតមើលថាប្រាក់ដែលកសាងវិហារក្តីកសាងកុដិសាលាបច្ចេកដីលបងខ្លងទ្វារក្នុងវត្តនេះមិនមែនជាប្រាក់ផ្ដាច់មុខរបស់អាយដាំលោកជំទាវឬក៏អ្នកឯណាមួយមកកសាងវត្តមួយតឯងទេគឺជាប្រាក់ដែលបានមកអំពីការរួបរួមសាមគ្គីដោយកម្លាំងញើសឈាមតិចតួចស្ដួយស្ដាងរបស់មហាប្រជាពុទ្ធបរិស័ទក្តីរបស់ស័ក្តិដឹកនាំក្តីរបស់ម្ដាលអ្នកមុខអ្នកការក្តីពង្រួមគ្នាមកបង្កើតឲ្យបានទៅជាសមិទ្ធផលមួយមួយក្នុងវត្តអញ្ចឹងតម្លៃនៃសមិទ្ធផលនោះគឺបញ្ចោបញ្ជាអំពីទីមួយគឺសុខសន្តិភាពក្នុងសង្គមថាសង្គមនោះវាមានស្ថិរភាពទៅប្រជាពលរដ្ឋមានឱកាសក្នុងការបញ្ចេញនូវសាមគ្គីភាពហើយកសាងទីវត្តជាគេដំណើរផងយើងគិតមើលថាសម័យដែលយើងមានសាសនាប៉ុណ្ណឹងផងយើងរស់នៅក្នុងបច្ចុប្បន្នភាពនេះប្រកបដោយសេចក្តីព្រួយបារម្ភចុះតម្រាំតែក្រោយក្រោយយើងទៀតបើសិនជាសាសនាមិនតាំងនៅទេតើកូនចៅយើងខាងក្រោយរស់នៅយ៉ាងម៉េចមិនលែងស្គាល់គុណស្គាល់ទោសទៅហើយទេមិនគិតថាអូម៉ែឪគ្មានគុណទេនេះគឺជាការគិតដែលនាំឲ្យអន្តរាយណាលោកហើយការគិតបែបនេះមកពីមច្ឆាទតិដើរប្រច្រាស់សាសនាហ្នឹងឯងគិតថាអូម៉ែឪគាត់គ្មានគុណអីទេគាត់
ធម្មតាទេដូចតែសัตว์អញ្ចឹងតែវាមានគូទៅវាមានកូនណាម៉ែឪក៏អញ្ចឹងណាក៏គ្មានគុណអីទេនេះសតើជាយោធោទេរឆានយកមកដាក់ជូនរូបសัตว์ដែលហៅថាតេរឆានព្រោះมันមានសម្គាល់ថាមេដាបេដាមានគុណអីទេសម្គាល់ថាជាភេទយីភេទគោលអញ្ចឹងទៅអាស្រ័យគ្នាដោយរាគៈរបស់សัตว์តាមវិស័យតាមសញ្ញារបស់សัตว์ដែលមានតែមនុស្សយើងដែលមានធម៌ជាមនុស្សណាព្រោះមិនប្រកាន់យករបបគំនិតឬក៏គេហៅថាសញ្ញារបស់ដេរឆានមកដកដំកល់ក្នុងខ្លួននឹងឯងតែបើយើងគិតទៅអូម៉ែឪគ្មានគុណពុកម្ដាយគ្មានគុណគ្រូបាអាចារ្យគ្មានគុណឋានៈដឹកនាំភូមិឃុំអីគ្មានគុណទេគឺសិតថាអានឹងអស់សេចក្តីកោតក្រែងគ្នាអស់សេចក្តីកោតខ្លាចគ្នាហើយដើរប្រច្រាស់អំពីបរិយាបទសាសនាដែលយើងហៅថាមច្ឆាទិដ្ឋិនោះចុងក្រោយទៅសល់អីទៅសល់តែភាពក្តៅក្រហាយឲ្យគ្នានឹងគ្នាព្រោះបាត់បង់នូវសេចក្តីកោតក្រែងលោកទាំងឡាយសម័យណាដែលប្រទេសជាតិមនុស្សជាតិបាត់បង់នូវសេចក្តីកោតក្រែងនឹងគ្នារមែងមានអន្តរាយយើងមើលសង្គ្រាមនៅលើពិភពលោកដែលប្រទេសកើតសង្គ្រាមនឹងមកពីអីមកពីបាត់នៅសេចក្តីកោតក្រែងគ្នានឹងឯងកាលណាបាត់បង់នៅសេចក្តីកោតក្រែងគ្នាប្រទេសមួយហ៊ានឈ្លានពានប្រទេសមួយទៀតក៏កើតជាសង្គ្រាមរ៉ាំរ៉ៃធ្វើឲ្យកើតវិបត្តិពេញទៅសកលលោកអញ្ចឹងតែអញ្ចឹងភូមិក៏ដូចគ្នាដែរខេត្តក៏ដូចគ្នាដែរកុំនិយាយដល់តែភូមិឃុំខេត្តតែផ្ទះជាប់គ្នានឹងក៏ដូចគ្នាដែរបើកាលណាបាត់នៅសេចក្តីកោតក្រែងគ្នារំលោភបំពានគ្នាហើយតែរំលោភបំពានគ្នាសួរថាសន្តិភាពមានទេរវាងអ្នកភូមិផងរបងជាមួយមិនមានទៀតទេសេចក្តីអោតអោនមិនមានឲ្យគ្នាទៀតទេធម៌ដែលអនុគ្រោះសង្គហធម៌សជីវធម៌លែងមានគ្នាទៀតហើយនៅផ្ទះជាប់គ្នាជាប្តេជ្ញាផ្សារគ្នាព្រោះតែខ្វះនៅសេចក្តីកោតក្រែងហើយរំលោភបំពានគ្នាទៅវិញទៅមកអញ្ចឹងសាសនានេះជួយជាបញ្ញាខ្លាំងណាស់លោកជួយជាបញ្ញាយើងបាត់បង់សាសនាទៅកូនចៅយើងបាទណាចាំមកនៅខ្ញុំកណ្ដាលខ្ញុំមើលឃើញតម្លៃសាសនានេះថាជាអដំប្រយោជន៍ទៅចេះតែខំចំណាយពេលវេលាដែលមានបន្តិចបន្តួចហ្នឹងកសាងប្រសាសនាទៅក្រាន់បានជាទីពឹងរបស់កូនចៅយើងខាងក្រោយព្រោះប្រទេសយើងមានគំរូឯតាដូចខ្ញុំកណ្ដាលខ្ញុំតែងតែលើកគ្រប់តែកន្លែងគំរូដែលបំបត្តិសាសនាឃើញថាវាលិចលង់ប៉ុណ្ណាក្នុងរយៈកាល40ជាងឆ្នាំមុនដែលយើងបំបត្តិសាសនាណោះក្នុងឃើញថាប្រទេសធៀបត្រាក់ដណ្ដាបដល់កម្រិតណាអញ្ចឹងក្នុងអន្តរកាលឥឡូវនេះមនុស្សងាកមករកសាសនាខ្លះប៉ុន្តែមុននឹងបន្តិចមនុស្សសឹងតែលែងរវីរវល់ជាមួយសាសនាសោះលែងតែសឹងថាលែងចូលវត្តសឹងថាថ្ងៃសិលលែងមានមនុស្សទៅវត្តណាព្រោះតែមនុស្សភ្លេចសតិមកផ្លែមកសវៈយៈធ្វើឲ្យមនុស្សឆ្ងាយពីវត្តអារាមឆ្ងាយពីសាសនាហើយពេលណាមនុស្សឆ្ងាយពីវត្តអារាមឆ្ងាយពីសាសនាចាស់ចាស់គាត់ឆ្ងាយហើយក្មេងៗយុវវ័យក៏ឆ្ងាយតាមដែរដែរហើយពេលដែលក្មេងៗគ្នាមិនទាន់បានទទួលឥទ្ធិពលអប់រំពីសាសនាមកផងទៅឆ្ងាយសាសនាទៀតទទួលយកឥទ្ធិពលពីខាងក្រៅលោតហកកឆេងកឆោទៅប្រព្រឹត្តខុសសិលធម៌ជាមួយនឹងម្ដាយឪពុកបងប្អូនកូនចៅព
ធ្វើឲ្យមនុស្សបាត់បង់នៅតម្លៃជាមនុស្សព្រោះតែមនុស្សឆ្ងាយពីសាសនាហ្នឹងឯងលោកទាំងឡាយគប្បីពង្រួបពង្រួមគ្នាឲ្យមានសតិសម្បញ្ញៈឲ្យគិតអំពីតម្លៃនៃសាសនានឹងឡើងវិញដើម្បីយើងសបញ្ជាក់ឲ្យឃើញអំពីអតិស្រ័យនៃមនុស្សហើយលោកទាំងឡាយកុំចេះតែថាអូប្រទេសខ្មែរយកសាសនាមកជាធំហើយគ្មានឃើញរីកចម្រើនអីគ្មានឃើញក្រនបើអីយើងកុំលើករឿងអស់ហ្នឹងលោកទាំងឡាយខ្ញុំកណ្ដាលខ្ញុំសួរលោកទាំងឡាយថាតើប្រទេសណាដែលអត់មានរឿងអាក្រក់សោះនោះលើពិភពផែនដីសោះថ្ងៃនេះសកលលោកមានជាង200ប្រទេសលើសកលលោកថាតើប្រទេសមួយណាទៅដែលអត់មានចំណុចអាក្រក់នោះគឺមិនមានទេមិនមានទេក្នុងនោះក៏មានប្រទេសយើងដែរមិនល្អអីទាំងអស់ទេប៉ុន្តែយើងកុំនាំគ្នាទៅរឿងអាក្រក់ឃើញហើយយើងចេះតែនាំគ្នាសាទររឿងអាក្រក់អីហ្នឹងនោះវាមិនបានចំណេញអីដល់យើងទេយើងក៏បីនាំគ្នាបង្ហាញនៅតម្លៃនៃរឿងល្អឲ្យវាតដុំតដែតឡើងដើម្បីជាផលដែលបានមកអំពីការបង្ហាញនៅសេចក្តីល្អឲ្យយើងឃើញរវាងគ្នានឹងគ្នាព្រោះធម្មតាទេបើយើងបើកភ្នែកមកឃើញផ្ការិចស្គុះស្គាយទៅគំនិតរបស់យើងវាជាប់នៅនឹងផ្ការហ្នឹងហើយបើយើងបើកភ្នែកមកឃើញលេខមួកស្គុះស្គាយនៅមុខផ្ទះជុំវិញផ្ទះទៅគំនិតយើងមួយថ្ងៃហ្នឹងវាជាប់តែរឿងលេខមួកហ្នឹងឯងយ៉ាងណាមិញមនុស្សនៅមានចិត្តកាលណាដែលយើងក៏លេចងាកទៅឃើញរឿងល្អល្អឃើញរឿងល្អល្អច្រើនទៅគំនិតយើងវាជាប់នៅក្នុងរឿងល្អល្អច្រើនប៉ុន្តែបើយើងរស់នៅក្នុងជីវភាពដែលកើតមកភ្ញាក់មកបើកភ្នែកមកឃើញតែរឿងអាក្រក់អាក្រក់ទេអាហ្នឹងគឺគំនិតយើងហ្នឹងវាជាប់តែរឿងអាក្រក់អាក្រក់ហ្នឹងទេដូចលោកទាំងឡាយលេងអុកអញ្ចឹងណាកាលណាលេងអុកញឹកទៅគោះក្បាលតិចតិចនៅឃើញអុកលោកទាំងឡាយបរិភោគទឹកស្នោជូរអញ្ចឹងទៅតិចតិចនៅឃើញទឹកស្នោជូរតែលោកទាំងឡាយរោគទទួលទៀនដោយមុខរបរណាផ្សេងផ្សេងនីមួយនីមួយលោកទាំងឡាយនឹកឃើញតែរបរហ្នឹងអញ្ចឹងតែលោកទាំងឡាយឡើងថ្នោតលក់លោកទាំងឡាយឃើញតែដើមថ្នោតលោកទាំងឡាយនឹកឃើញសម័យសម័យដល់ឡើងដល់គៀបដល់កោស្កតែយ៉ាងណាមិញអាចទៅវើដែលយើងប្រព្រឹត្តប្រចាំថ្ងៃនេះគឺអញ្ចឹងដូចគ្នាបើសិនជាយើងធ្វើរឿងល្អល្អច្រើនតែកូនចៅយើងភ្ញាក់មកឃើញតែរឿងល្អល្អស្ទុះស្ទានាំនាងមនីមនីធ្វើរឿងល្អល្អអញ្ចឹងតែបើសិនតែបើកមកឃើញតែសង្គមនឹងប្រឡូកប្រឡាក់ដោយស្រាដោយគ្រឿងលបែងទេក្មេងៗក៏ទៅតាមនឹងដែរហើយយើងកុំបន្ទោសព្រោះបរិបត្តិវាទៅតាមគ្នាអញ្ចឹងចង់មិនចង់គឺតាមគ្នាដូចមកវត្តមកតាមគ្នាដែរទេអញ្ចឹងអញ្ចឹងទៅយ៉ាងណាគឺអ្វីក៏ដោយគឺតាមគ្នានឹងឯងយ៉ាងណាមិញបើយើងចង់ឲ្យប្រទេសជារីកចម្រើនបើតតែយើងធ្វើខ្លួនយើងរីកចម្រើនបើណាខ្លួនយើងរីកចម្រើនបែបសិលធម៌មានក្រមសិលធម៌វិជ្ជាជីវៈប្រឹងទទួលទានបែងចែកឲ្យដឹងបាបបុណ្យគុណទោសទៅយើងធ្វើរឿងហ្នឹងទៅសង្គមយើងក៏រីកចម្រើនតាមហ្នឹងអញ្ចឹងមិនមែនអ្វីៗខុសមកពីសាសនាទេមិនមែនទេ
តែសាសនាទៅវិញទេកំពុងតែដើរតួក្នុងការរៀបរៀងនៅអកុសលផ្សេងផ្សេងកុំឲ្យកើតឡើងក្នុងសង្គមមនុស្សដែលយើងកុំតែមានពាក្យថាខ្លាចបាបនឹងមិនដឹងជានាំគ្នាកាប់សម្លាប់អីដល់ប៉ុណ្ណាទេបើកុំតែមានពាក្យថាខ្លាចបាបមកម៉ាត់នោះមកតុបតុលមនុស្សយើងមិនដឹងជាទីណាត់ទីណៃដល់កម្រិតណាទេយើងសាកសម័យមើលទាំងយើងទាំងគេបើកុំមានពាក្យថាខ្លាចបាបនោះមិនដឹងជានាំគ្នាប្រព្រឹត្តរឿងដែលក្តៅក្រហាយអត់អត់អ្នកដតីនឹងច្រើនប៉ុណ្ណាទេក៏ដូចជារឿងនាំនេះធ្វើល្អអញ្ចឹងអ្នកមានធនធាននាំគ្នាបរិច្ចាគជូនកាក់កបាតក្ហមបរិច្ចាគជូនរដ្ឋាភិបាលវិភាកទានក្នុងការកសាងផ្លូវកុដិសាលារៀនវត្តអារាមទីពេទ្យក្រសួងស្ថាប័នផ្សេងៗហ្នឹងព្រោះថាធ្វើទៅវាបានបុណ្យណែដែលមានទ្រឹស្ដីបាបនឹងបុណ្យនេះធ្វើឲ្យមនុស្សសាងជាឥន្ទប្រយោជន៍បានច្រើនហើយហាមឃាត់នៅអកុសលដែលជាអំពើដែលមនុស្សជាតិខ្លាចហ្នឹងគឺសាសនាដើរតួសំខាន់តែយើងណាស់តែរំលងដោយសន្មតថាសាសនាមិនមានតម្លៃអីទេនាំនេះតែកសាងតែសាលារៀនទៅវត្តអារាមបាច់ទេតែធ្វើសាលារៀនធ្វើមន្ទីរពេទ្យទៅសាលារៀនក៏ដោយបើសាលារៀនអប់រំដោយខ្វះការបន្ទុំមិនសំពីទ្រឹស្ដីរបស់សាសនាទេតែសាលានោះចេញមកអ្នកចេះរបៀបមិនទៅមិនអ្នកចេះចេញតែពីសាលាទៅបកកតែរឿងឲ្យអ្នកដែលមិនចេះទេព្រោះអីព្រោះតែអត់មានគុណធម៌នៅក្នុងខ្លួនហើយមន្ទីរពេទ្យក៏ដូចគ្នាដែរបើគ្រូពេទ្យគ្មានក្រមសីលធម៌ទេតែអ្នកជំងឺទៅសម្រាប់ព្យាបាលបាននៅសេចក្តីសុខទេអត់ទេអញ្ចឹង3 4នេះมันអាចចោលមួយណាបានទេប្រយោជន៍សាសនាជាតម្លៃអប់រំធំជាស្នូលអប់រំអញ្ចឹងបានជាប្រព័ន្ធអប់រំពីចំនួនដើមគឺស្ថិតនៅក្នុងវត្តអារាមក្រោយមកទោះតែបំបីចេញពីវត្តអារាមក៏ដោយក៏វត្តអារាមមានម៉ោងសិក្សាអំពីសិលធម៌ម៉ោងសិលធម៌ហ្នឹងគឺមាននិយាយពីទ្រឹស្ដីបទពុទ្ធសាសនាពីសិល5អីទៅយើងពីដើមមកឃើញតាមសាលារៀនមុនគោរពទង់ជាតិអីក្មេងៗមានសូត្រធម៌មានអីគឺលោកបន្ទុំគ្នាឲ្យមានព្រោះអ្វីៗវាត្រូវការផ្សំមិនអាចយកមកដាក់ទៅតែម្ដងទេព្រោះកាលណាចាប់ដាក់វាមិនល្អដូចដែលគោដែលបានលងហើយផ្សំហើយទេសាប់តើឃើញគោពេញកលាំងបើចាប់ទឹមមកទឹមមិនកើតទេតលាក់នឹមលោតដាច់ប្រទេសដាច់នឹមដាច់ទុកអីពេញនឹងលើនឹងដោយសារតើអីដោយសារតែគោពេញកម្លាំងហើយតែឡងនឹងតែចាប់ទឹមមកតែម្ដងវាមិនកើតយ៉ាងណាមនុស្សក៏ដូចគ្នាដែរនៅត្រូវការការអប់រំសិលធម៌នោះតាំងតពីក្មេងក្មេងទៅហើយបើរងចាំដល់តចាស់ធំពេញរុកពេញរៀងហើយបានយើងរញតែឲ្យស្គាល់តម្លៃសាសនាមិនងាយទេហើយដល់អញ្ចឹងកូនប្រព្រឹត្តខុសកន្លងយើងទម្លាក់កំហុសទៅអ្នកណាក៏បានដល់ឥឡូវវាសម្បូរអាគ្រឿងដែលខុសផងនោះឆ្នាំញៀនគ្រឿងលបែងផ្សេងសិតតែជាគ្រឿងខុសហើយកាលណាមិនបានយកទ្រឹស្ដីរបស់ពុទ្ធសាសនាមកបញ្ចូលឲ្យជ្រាបពីក្មេងៗទៅទេតា13 14ឆ្នាំដើរផ្លូវខុសតែម្ដងពីដើមខុស1 2នាំគ្នាស្រែកដល់ដល់ឥឡូវខុសច្រើនពេកដូចចង់ស្วมខុសហ្នឹងឲ្យតែចង់ស្วมនឹងខុសហ្នឹងអត់ស្រួលទេណា
អត់ស្រួលទេលោកពីនេះហើយមិនបាច់អ្នកណាមកបំផ្លាញទេគឺយើងបំផ្លាញខ្លួនឯងហ្នឹងឯងផ្លាញខ្លួនឯងហើយធម្មជាតិនេះសុក្រិតណាស់តាមមនុស្សបាត់បង់នូវសិលធម៌កន្លងធម៌ធម្មជាតិប្រែប្រួលលោកទាំងឡាយចាំមើលណាឆ្នាំហ្នឹងក្តៅខ្លាំងអញ្ចឹងណាចាំមើលទៅធ្លាក់ភ្លៀងទៅអន្ទះខ្លាំងដូចគ្នាព្រោះថាធម្មជាតិហ្នឹងវាឲ្យទៅគឺលិតគូសក្រិតអញ្ចឹងណាបងបើថាក្តៅខ្លាំងអន្ទះក៏ខ្លាំងផ្ជុះក៏ខ្លាំងព្រោះធម្មជាតិត្រូវការការស្មើគ្នាមិនផ្អៀងទេហើយធម្មជាតិឲ្យផលយ៉ាងនេះព្រោះតែការស្ដើងទៅនៃគុណធម៌របស់មនុស្សប៉ុន្តែធម្មជាតិមានសិទ្ធិរក្សាមនុស្សក៏មានសិទ្ធិក្នុងការបំផ្លាញមនុស្សដែរក៏មានសិទ្ធិរារាំងនៅមនុស្សដែរអញ្ចឹងបានហេតុបច្ច័យទាំងអស់នេះយើងគប្បីគិតថាយើងនៅមានជីវិតហើយជីវិតយើងនេះពេលដែលអស់ទៅវាមិនមែនសូន្យទេវានៅមានការកើតទៀតជួនកាលយើងអប់រំព្រៀនបដៅកូនយើងមិនបានល្អដល់យើងកើតមកវិញទៅជាកូនវាហ្នឹងទៅអាកូនចៅយើងហ្នឹងវាយ៉ាប់ទៅហើយដូច្នេះអញ្ចឹងវាមានអីបង្រៀនយើងយើងរឹតតែយ៉ាប់ដណ្ដាបទៅទៀតអញ្ចឹងបានតែយើងគប្បីអប់រំអប់រំកូនហើយឥឡូវហ្នឹងវាម្ដាយឪពុកហ្នឹងពេលខ្លះឆ្ងាយពីកូនផងដល់អញ្ចឹងទៅនិយាយកូនអត់ស្ដាប់ទេព្រោះម្ដាយឪពុកឆ្ងាយពីកូនយើងពីដើមម្ដាយឪពុកគឺស្និទ្ធនឹងកូនណាសឹងថាកូន10ជាងឆ្នាំអីហើយគឺនៅដេកឲ្យម្ដាយឲ្យឪពុកអីស្និទ្ធស្នាលណាស់ឡើយទេតែឥឡូវនេះមិនទេតែមួយឆ្នាំពីរឆ្នាំរុញកូនឲ្យទៅក្បែរទូរស័ព្ទហើយម្ដាយឪពុករវល់អីរវល់ទូរស័ព្ទរៀងខ្លួនទៅដល់អញ្ចឹងកូនមនុស្សម្នាក់ម្នាក់ទៅស្និទ្ធតែនឹងទូរស័ព្ទគ្រប់គ្នានៅចិត្តគ្នាអីលែងទៅនិយាយរកគ្នាអស់ហើយដោយសារទៅស្និទ្ធពេករបស់អស់ហ្នឹងមិនមែនតែហាមមិនឲ្យប្រើទេប៉ុន្តែយើងប្រើយើងឲ្យសតិយើងចេះគ្រប់គ្រងរបស់ទាំងអស់ហ្នឹងទៅកុំឲ្យធ្វើឲ្យរបស់ទាំងអស់ហ្នឹងមកគ្រប់គ្រងយើងវិញហើយតែកាលណារបស់នឹងមកគ្រប់គ្រងយើងវិញភាពស្និទ្ធស្នាលមិនមានរវាងមនុស្សនិងមនុស្សប្តីប្រពន្ធមិនមានភាពស្និទ្ធស្នាលនឹងគ្នាកូននឹងម្ដាយកូននឹងឪពុកមិនមានភាពស្និទ្ធស្នាលនឹងគ្នាចៅនឹងជីដូនមិនមានភាពស្និទ្ធស្នាលនឹងគ្នាពេលជួបរឿងអែតរឿងហេតុអីនិយាយគ្នាស្ដាប់លែងបានអញ្ចឹងបានមនុស្សឥឡូវពិបាកបដៅណាតែយើងដឹងថាមនុស្សឥឡូវពិបាកបដៅព្រោះតែមិនសូវនិយាយគ្នាទេមិនសូវបាននិយាយគ្នាទេដល់គេមានគំនិតផុសគេយើងមានគំនិតផុសយើងតែឲ្យចូលគ្នាយ៉ាងម៉េចដល់អញ្ចឹងកូននឹងឪពុកម្ដាយខ្វះភាពស្និទ្ធស្នាលនឹងគ្នាហើយបើគ្រួសារណានៅបន្តភាពស្និទ្ធស្នាលនឹងបានកូនចៅមិនសូវដើរប្រសាកន្លងធាត់ទេឪពុកម្ដាយនេះមិនសូវក្រំចិត្តទេយើងក៏លើកឃើញអញ្ចឹងដែរឃើញតែបើគ្រួសារណាដែលកូននឹងម្ដាយស្និទ្ធស្នាលគ្នាពីតូចដល់ធំហ្មងគឺកូនចៅប្រកបដោយកន្លងធាត់ស្រួលនិយាយគ្នាមិនសូវប្រព្រឹត្តអំពើខុសពាលីអាវ៉ាសាយអីរហូតដល់ម៉ែឪទុកមិនឈ្នះបដៅមិនបានទេប៉ុន្តែបើគ្រួសារណាកើតមកកូនឯងធំយ៉ាងម៉េចធំទៅឯង
រៀនយ៉ាងម៉េចរៀនទៅម្ដាយនៅតែម្ដាយទៅឪពុកនៅតែឪពុកទៅកូននៅតែកូនទៅពេលដែលកើតអីមានអីយកមកជាអាងអត់មានអីក្រៅពីទឹកភ្នែកយកមកអាងទេព្រោះมันអាចនឹងអប់រំគ្នាបានมันអាចនឹងនិយាយគ្នាបានហើយមនុស្សដល់ថ្នាក់កូននឹងម្ដាយឪពុកនឹងកូននិយាយគ្នាស្ដាប់លែងបានទៅហើយយើងគិតមួយថាសង្គមនឹងវាយ៉ាងម៉េចទៅយើងនឹងរស់ទៅវាសុខស្រួលយ៉ាងម៉េចទេឧទាហរណ៍ថាឥឡូវបុគ្គលហ្នឹងប្រព្រឹត្តទុច្ចរិតខ្ញុំទៅអញ្ជើញប៉ូលីសទៅអញ្ជើញលោកអធិការទៅអញ្ជើញលោកចៅហ្វាយស្រុកមកជួយអប់រំទៅអប់រំមកម៉េចបើគាត់តែម៉ែឪហើយហ្នឹងលែងស្ដាប់ទៅហើយខ្លាចអំណាចហ្នឹងមកផ្លែតហ្នឹងទៅមុខហ្នឹងទៀតខុសអញ្ចឹងដដែលហ្នឹងគឺអត់ខ្លាចទេអញ្ចឹងមនុស្សដែលខ្លាចគ្នាដោយអត់ជាស្រ័យនៃការអប់រំពីកំណើតជាមួយឪពុកម្ដាយរហូតបើឪពុកម្ដាយលែងកោតក្រែងហើយតើទៅកោតក្រែងអ្នកណាបើខ្លាចគេក៏ខ្លាចគ្រាន់តែខ្លាចនៅនឹងមុខតែប៉ុណ្ណឹងទេតែនៅក្រោយហ្នឹងក៏លឹះដើមទៅអញ្ចឹងបានតម្លៃសាសនានេះគឺសំខាន់ណាស់ដើរតួសំខាន់ណាស់ទើបខ្ញុំកណាខ្ញុំម្ចាស់ហ្នឹងលើកទូលប្រគេនពីប្រគណាគុណម្ចាស់គ្រប់ព្រះអង្គដែលបានរួបរួមគ្នាកសាងសមិទ្ធផលសាលានេះសាលាឆាន់នេះគឺសោបញ្ជាក់អំពីតម្លៃសាមគ្គីភាពហើយចង់គោះបង្ហើបថាតម្លៃនៃសាសនាគឺអញ្ចឹងគឺមានអត្តន័យទលំទលាយជ្រាលជ្រៅណាស់បន្ទាប់តែយើងគិតឥឡូវដូចអញ្ចឹងមនុស្សមករាប់ម៉ឺនរាប់ពាន់អញ្ចឹងអាស្រ័យតម្លៃសាសនាតាបើគុំតែមានទីប្រជុំនៃសាសនាមិនមានណាគេទៅឲ្យអង្គុយអីពេញទឹកពេញដីនឹងនោះបជាតិគ្នាយ៉ាងនឹងនោះហើយដោយសារសាសនានឹងហើយទើបមានការគ្រប់គ្រងការពីអំពីអញ្ញាធម៌អំពីអីទៅឥឡូវមនុស្សផ្ដុំគ្នាមកច្រើនអញ្ចឹងបើថាមកធ្វើបាតកម្មបើមកគេបំបែកអស់តែដល់មកធ្វើសាសនាទៅមានតែជួយការពារខំក្រងរក្សាវិញអញ្ចឹងតម្លៃសាសនាមានអត្តភាពណាស់តែយើងណាស់តែយើងមិនបានគិតដល់ហើយទម្លាក់ថាអ្នកដែលកសាងប្រយោជន៍ក្នុងសាសនាហ្នឹងឥតមានតម្លៃពេលដែលស្រុកលំបាកនាំគ្នារត់រកសាសនាដល់ទៅពេលសុខសាន្តត្រាំស្រួលបួលទៅចេះតែនាំគ្នាចង់ទុកសាសនាចោលហើយជឿថាមកពីយ៉ាងនេះមកពីយ៉ាងនោះអញ្ចឹងតែមិនថាអត់ទេរឿងទាំងអស់មិនមែនថាសាសនាជាទូឯងអីទេប៉ុន្តែសាសនាជាចំណុចមួយក្នុងចំណោមរួមជាចំណុចមួយដែលផ្ដើមឲ្យមនុស្សចេះមានតម្លៃស្គាល់តម្លៃគ្នាទៅវិញទៅមកអញ្ចឹងហ្នឹងអញ្ចឹងឥឡូវចាំមែនមកដល់សតវត្សថ្មីមកដល់សកលាថ្មីយើងគប្បីកុំមើលរំលងនៅប្រយោជន៍ក្នុងសាសនានឹងអីហើយក៏សូមឲ្យយើងរួបរមគ្នាទោះក្នុងលក្ខណ្ឌណាក៏ដោយក្នុងបរិយាបថណាក៏ដោយរួបរមគ្នាក្នុងការថែរក្សាឲ្យបាននៅតម្លៃសាសនាដើម្បីធានាឲ្យបាននៅសុជីវធម៌ក្នុងសង្គមសង្គហធម៌ករណាធម៌មេត្តាធម៌សេចក្តីចៃរំលែកអនុគ្រោះគាំពារគ្នានឹងគ្នាដោយធម៌ដែលកើតឡើងពីតម្លៃសាសនាសោបញ្ជាក់ឲ្យឃើញពីតម្លៃនៃភាពសាមគ្គីភាពរបស់ប្រជាពលរដ្ឋជាមួយនឹងអញ្ញាធម៌
អញ្ញាធម៌ជាមួយនឹងប្រជាពលរដ្ឋហើយជាប្រយោជន៍បំរើឲ្យសាធារណប្រយោជន៍ក្នុងសង្គមអញ្ចឹងយើងនាំគ្នាជួយលើកយកអ្វីល្អល្អមកធ្វើឲ្យច្រើនមកបង្ហាញឲ្យច្រើនជាជាងយើងលើកទោសលើកគុណឥឡូវមកអង្គុយឥឡូវឡើងលើក្រែអញ្ចឹងបើសិនតែខ្ញុំកណាស្មានលើកតែពីរឿងអាក្រក់បឹមតែមករោងហ្នឹងស្ដាប់តែលើតែចំណុចអាក្រក់ឥឡូវហ្នឹងហើយទោះថាលើកពីអាក្រក់បានអីចំណេញអត់ទេវាធ្វើឲ្យរឹតតែខាតទៅទេអូអ្នកនេះអាក្រក់អញ្ចេះអ្នកនោះអាក្រក់អញ្ចោះឥឡូវយើងសាកលើកមើលអង្គុយគិតតែ10មីនិតណាឃើញរឿងអាក្រក់អញ្ចេះតិចប៉ុន្តែរឿងអាក្រក់ដែលណាដែលมันមានដូចរាល់ថ្ងៃអញ្ចឹងឯងយើងកុំទៅសរសើរថាអូប្រទេសគេវាស្រួលរស់នៅណាខ្មែរវាពិបាករស់នៅណាយ៉ាងនេះយ៉ាងនោះមួយលើកតែពីរឿងអាក្រក់ហ្នឹងឃើញអាក្រក់អញ្ចឹងឯងអាចិត្តនោះមិននឹកឃើញអាក្រក់អញ្ចឹងឯងតែយើងគិតរឿងល្អទៅខ្មែរយើងល្អមកក៏ភ្លុះមិនទៅចាញ់គេអីមិនចឹងខ្មែរមិនមែនតាន់ថ្នាក់សប្តាហ៍ថ្ងៃហ្នឹងខ្មែរមិនមែនខ្មែរយើងមិនមែនដល់ថ្នាក់ដើរទៅគេមកកាប់ក្រឹបស្លាប់អូសចូលព្រៃឯណាចង់ទៅណាស្មើណាយប់ម៉ោងប្រហែលក៏បានហ្នឹងអញ្ចឹងចំណុចល្អហ្នឹងវាច្រើនណាតែយើងអត់នាំនេះរលើកឯងលើកតែរឿងអាក្រក់អាក្រក់ដូចជាពុះទ្រង់ខ្លួនឯងឲ្យខ្វែកចោះអញ្ចឹងប៉ុន្តែហើយយើងនាំនេះលើករឿងល្អល្អទៅអូប្រជាពលរដ្ឋយើងសាមគ្គីគ្នាយ៉ាងនេះណាថ្នាក់ដឹកនាំយើងយើងល្អយ៉ាងនេះណាប្រទេសជាតិយើងយ៉ាងនេះណាយ៉ាងនោះណាល្អលើកតែរឿងល្អល្អមកយើងឃើញអារឿងល្អហើយតែរឿងល្អច្រើនយើងប្រឹងប្រែងធ្វើរឿងល្អហិតតែខ្លាំងទៅទៀតតែមនុស្សសំលុយអញ្ចឹងមនុស្សសំស្អាតអញ្ចឹងមកកាលណាផ្ទះហ្នឹងភ្ញាក់មកគាត់រៀបចំឲ្យស្អាតទៅគាត់ចេះតែចង់ឲ្យផ្ទះគាត់ស្អាតថែមមកសម្រាប់ម្តងគាត់មិនចង់ឲ្យនៅសល់តែបើត្រឡប់បរិយហើយចេះតែចង់បរិយទៅទៀតឲ្យតែកោកើតជាកំណោសម្រាប់អញ្ចឹងទៅយ៉ាងណារឿងក៏ដូចគ្នាដែរបើយើងនាំនេះលើកបង្ហាញតែរឿងអាក្រក់អាក្រក់ទេមើលឃើញតែរឿងអាក្រក់ហ្នឹងទៅមិនបាច់ធ្វើអីទេចង់ដែលគេធ្វើល្អល្អហ្នឹងអត់មើលទេនាំនេះប្រឹងតែលើកទោសអូសតំណតែរឿងអាក្រក់ហ្នឹងទៅអត់ចំណេញអីទេតែបើសិនតែយើងបង្ហាញតែរឿងល្អរឿងអាក្រក់វាមានហើយតែដោះស្រាយតាមទស្សនភាពជាក់ស្ដែងទៅព្រោះមនុស្សវាមិនអស់អាក្រក់ទេបើអស់អាក្រក់ហ្នឹងមិនមែនមនុស្សទេគេហៅព្រះដែរហើយតែសារនៅអាក្រក់ហ្នឹងឯងអញ្ចឹងរសារនៅអាក្រក់អញ្ចឹងហើយបានតែយើងរឿងអាក្រក់នាំគ្នាជួយបំបត្តិជួយបំបត្តិទៅលុបចោលល្អទៅហើយបង្កើតបង្ហាញតែរឿងល្អល្អមករឿងល្អល្អមកជាពិសេសអ្នកសារព័ត៌មានអីក៏អញ្ចឹងដែររឿងណាអាក្រក់អាក្រក់អីបង្កើតកើតទៅមិនសូវទៅណែអូដំណើរដើមតងវាវែងទៅវាហិតទៅសបោមកទៀតដែរអើយើងអាណាអាក្រក់ទៅបាត់បង់តាណាក៏ទៅទៅស្អាតទៅវាទេហើយយើងបង្កើតតែរឿងល្អល្អទៅដល់អញ្ចឹងមនុស្សបើកភ្នែកមកឃើញរឿងល្អដល់តែឃើញរឿងល្អច្រើនចង់ធ្វើល្អអង្គគេដែរដល់ចង់ធ្វើល្អអង្គគេដែរ
យូរយូរមនុស្សនាំគ្នាធ្វើល្អច្រើនតែបើសិនឯងបើកភ្នែកមកឃើញរឿងអាក្រក់មនុស្សចាប់ដើមគិតមិនមែនអាក្រក់អីតែអញវាអាក្រក់ដែរហ្នឹងចឹងកុំខ្វល់ទៅជាទៅទៅនឹងមិនរឿងមិនស្រួលណាលោករឿងហ្នឹងរឿងអត់ស្រួលចាំបានតែកុំនាំគ្នាសាទររឿងអាក្រក់ហ្នឹងពេកយើងក៏បីធ្វើមនុស្សខ្មុំធ្វើមនុស្សរុយតែងាយរោមតែរឿងណាក៏អូបហើយផ្អែមបានដែររឿងណាស្អុយអីហ្នឹងហៅហួសទៅព្រោះអាហ្នឹងវាមិនមែនសំតានេះទេណាវាមិនមែនសំតាតាវិនិច្ឆ័យដល់អ្នកដទៃទេខ្លួនឯងក៏វិនិច្ឆ័យដែរព្រោះគំនិតខ្លួនឯងវាស្ថិតនៅក្នុងរឿងអាក្រក់យូរទៅវាសុញគំនិតគិតតែក្នុងរឿងអាក្រក់អាក្រក់ស្លាប់ទៅមានមនោវិញ្ញាណនិធិនឹងតោងជាប់ជាមួយនឹងអកុសលកម្មចិត្តសឹកឯណាតោងជាប់តែជាមួយនិមិត្តអាក្រក់អាក្រក់ដែលធ្លាប់ជួបដែលធ្លាប់បង្កើតដែលធ្លាប់បង្ហាញនឹងចុងក្រោយមានទ្វាទេវលោកឯណាបើសុគតិសួគ៌ឯណាបើបើតាអបាយភូមិនឹងព្រោះកាយវិច័យនឹងមនោជាប់ជាមួយនឹងរឿងអាក្រក់ញ៉ាំមកសំណងពោដែលសូមឲ្យយើងពិចារណាទៅនឹងតាគប្បីយករឿងល្អមកដាក់ខ្លួនឬរឿងអាក្រក់មកដាក់ខ្លួនលោកទាំងឡាយដូចច្បាប់ស្រោបទាញអញ្ចឹងបើយើងរោមាសយើងជួបតែមាសទេស្ពាន់សណយយើងម្លងហើយអាហ្នឹងបើយើងដាក់ចិត្តថាយើងរោមាសតែបើយើងទៅរកដែកអាហ្នឹងជួបតែដែកយើងរកកលៃទៅជួបកលៃដូចលោកទាំងឡាយពេញចិត្តស្រឡាញ់ទិញរបស់កលៃអញ្ចឹងតែលោកទាំងឡាយពេញចិត្តតែដិតជាប់ទាំងរបស់កលៃលោកទាំងឡាយសំលុយបានយកទៅទិញតែកលៃមកទេចង់ក្រោយសំសឹកតែកលៃប៉ុន្តែបើលោកទាំងឡាយពេញចិត្តទិញតែមាសតិចច្រើនអាមិចក៏ដោយពេញចិត្តនឹងទិញរបស់ពិតគឺមាសលោកទាំងឡាយសល់មាសទីបំផុតសល់មាសចឹងហ្មងអញ្ចឹងរឿងអាក្រក់និងរឿងល្អដូចគ្នាបើយើងពេញចិត្តតែនឹងរឿងល្អណារឿងល្អល្អវាចូលមកក្នុងជីវិតយើងទីច្រើនប៉ុន្តែបើយើងពេញចិត្តតែនឹងរឿងអាក្រក់យូរឆាប់រឿងអាក្រក់វាចូលមកពេញតែជីវិតយើងដូចមនុស្សសពថ្ងៃអ្នកណាដែលគេពេញចិត្តនឹងការធ្វើការងារគឺគេសប្បាយរីករាយតែក្នុងការងារមួយថ្ងៃមួយថ្ងៃគិតតែធ្វើការងារហ្នឹងទៅរករបរទទួលទានចិញ្ចឹមជីវិតអីជាដើមចឹងប៉ុន្តែបើគេពេញចិត្តតែនិយាយដើមគេទៅមួយថ្ងៃហ្នឹងចាំមើលទៅព្រឹកទៅល្ងាចបើតូបនោះមួយទៅនិយាយដើមគ្នាមួយរឿងតែថ្ងៃបន្តិចបាយហើយហ្នឹងហេដូចនឹកដល់ទៅរកណាដែរនិយាយមួយរឿងទៀតតែល្ងាចមុនចូលដេកហ្នឹងទៅមួយរឿងទៀតតែអញ្ចឹងមួយថ្ងៃហ្នឹងសល់ទៅសល់មកចេះដឹងតែរឿងអ្នកដតីហើយអត់បានប្រយោជន៍អីសោះតាក់ជីហើយខ្ទឹមតិចស្រោចទឹករហូតទៅងាប់ទៅទៀតព្រោះវាអត់បានយកអាចិត្តនោះទៅប្រើក្នុងអំពើដែលគួរឡាយតែយកសុបាយពេញចិត្តតែក្នុងការធ្វើរឿងដែលមិនគួរអញ្ចឹងយ៉ាងណាមិញមនុស្សយើងអញ្ចឹងបើយើងសុបាយចិត្តពេញចិត្តតែរឿងគួររឿងគួរនោះនឹងឲ្យផលមកយើងតែបើយើងពេញចិត្តសុបាយចិត្តតែរឿងមិនគួររឿងមិនគួរនោះវានឹងឲ្យផលមកយើងវិញហើយដូចជាបុណ្យផ្កានឹងអញ្ចឹងបញ្ជាក់អំពីតម្លៃសាមគ្គីហើយបើអត់មានតម្លៃសាមគ្គីទេតែធ្វើបុណ្យនឹងឯណាបានអញ្ចឹងហើយតម្លៃសាមគ្គីនេះវាបញ្ជាក់ពីអីពីសេចក្តីល្អនឹងឯងហូឃើញគេធ្វើបុណ្យមនុស្សមកវត្តច្រើនណាស់ចេះចង់ធ្វើបុណ្យគេដែរ
ឲ្យបានវត្តឯងហ្នឹងមនុស្សច្រើនអញ្ចឹងដែរដល់ធ្វើទៅបានមនុស្សច្រើនដូចគេអញ្ចឹងដែរមានតែចាញ់វត្តគេដតៃដតៃឯណានេះរឿងដែលកាលណាតែរឿងល្អវាផុសផុលទៅនាំគ្នាធ្វើរឿងល្អដូចគ្នាដែរអញ្ចឹងមិនថាសេចក្តីល្អហ្នឹងវាជួយយើងអញ្ចឹងហើយពាក្យថាល្អមិនមែនជាសេចក្តីវិនិច្ឆ័យទេញ៉ាំងប្រយោជន៍ឲ្យកើតតែតិចច្រើនដោយប្រយោជន៍ណាមួយមិនដឹងទេតែដឹងតែមានប្រយោជន៍នឹងកើតប៉ុន្តែបើរឿងអាក្រក់គឺមានតែញ៉ាំងប្រយោជន៍ឲ្យវិនិច្ឆ័យទៅញ៉ាំងសេចក្តីអន្តរាយឲ្យកើតតិចច្រើនយ៉ាងណាក៏គង់នឹងកើតក៏គង់តែនឹងវិនិច្ឆ័យដល់អាស្រ័យនៃអំពើអាក្រក់នឹងឯងអញ្ចឹងធម្មពិសេសទេសនាខ្ញុំមកកណ្ដាលគ្រាន់តែចង់ក្រើនរំលឹកដាស់តឿនឲ្យយើងស្គាល់អំពីតម្លៃនៃសាសនាស្គាល់អំពីតម្លៃនៃការគិតបើយើងស្គាល់តម្លៃសាសនាហើយយើងគិតត្រូវប្រយោជន៍ត្រូវនោះនឹងរត់មករកយើងតែបើយើងមិនបានស្គាល់ពីតម្លៃសាសនាទេយើងនាំគ្នាគិតខុសនោះប្រយោជន៍ខុសនោះវានឹងកើតឡើងចំពោះជីវិតយើងពេលដែលយើងកើតទុក្ខគេដតីក៏កើតទុក្ខមិនមែនជាកំហុសអ្នកណាទេជាកំហុសខ្លួនយើងដែលមិនចេះរកសេចក្តីសុខឲ្យខ្លួនឯងនឹងហើយសេចក្តីសុខផ្ដើមចេញពីយើងម្នាក់ម្នាក់ហើយយើងម្នាក់ម្នាក់ធ្វើឲ្យកើតមនុស្សច្រើនអ្នកទៅតម្លៃនៃសាមគ្គីភាពសុខសន្តិភាពស្ថិរភាពបានមកវិញនៅសេចក្តីថ្លៃថ្នូរក្នុងការរស់នៅប្រកបដោយក្រមសីលធម៌របស់ប្រជាពលរដ្ឋយើងនឹងឯងកិច្ចការងារផ្សេងផ្សេងមិនមែនជាកំហុសសាសនាទេកិច្ចការងារទាំងអស់គឺជារឿងរបស់យើងខ្លួនឯងយើងធ្វើស្រែហើយយើងមិនមើលថែស្រែរបស់យើងឲ្យល្អមិនមែនសាសនាអ្នកបំផ្លាញស្រែយើងទេគឺយើងមិនបានយកចិត្តទុកដាក់ក្នុងកិច្ចការងាររបស់យើងគឺការមិនយកចិត្តទុកដាក់នោះឯងវាបំផ្លាញយើងប៉ុន្តែការដែលយើងធ្វើស្រែហើយយើងយកចិត្តទុកដាក់ក្នុងការមើលថែស្រែនិងស្រូវរបស់យើងប្រយោជន៍នោះមិនមែនសាសនាអ្នកឲ្យទេតែជាខ្លួនយើងប៉ុន្តែសាសនាដែលឲ្យប្រយោជន៍នេះគឺឲ្យប្រយោជន៍យើងចេះលមងចេះសង្គ្រោះចេះបែងចែកចេះពិនិត្យឲ្យឃើញរឿងល្អនិងអាក្រក់ដើម្បីប្រព្រឹត្តទិដ្ឋិរបស់យើងឲ្យត្រូវប្រកបដោយសមាជីវៈប្រកបដោយសមាសតិប្រកបដោយសមាសមាធិជាដើមកាលណាមនុស្សគិតត្រូវធ្វើត្រូវចិញ្ចឹមជីវិតត្រូវរំកល់ចិត្តត្រូវប្រយោជន៍ត្រូវទាំងឡាយក៏រមែងកើតឡើងលោកទាំងឡាយលោកទាំងឡាយសាកយករបស់ទ្រព្យឬចំនួនជួញប្រែទៅលក់លោកទាំងឡាយបានប្រាក់ទេបានលុយទេបានទេហើយលុយនឹងគេដែរមកសួរនាំថាណែឯងយកពីណាអីពីណាដែរឲ្យក្តៅកាហាយដល់យើងទេអត់ទេតែបើយើងសុកសុកតែលួចគូគេយកមកលក់បានលុយឯងបានដូចគ្នាតែលុយនឹងហើយយ៉ាងម៉េចក្តៅអញ្ចឹងជីវិតយើងដូចគ្នាងាយងាយទេបើយើងប្រព្រឹត្តទៅគិតត្រូវធ្វើត្រូវផលដែលយើងបានសោយនឹងវាសុកវាយូរអង្វែងប៉ុន្តែដល់យើងបានមកដោយការខុសឆ្គងផលហ្នឹងវាឲ្យមកយើងនៅភាពខុសឆ្គងវិញរឿងទាំងអស់វាអញ្ចឹងវាជាសច្ចភាពនៃធម្មជាតិគឺអាស្រ័យបែបហ្នឹងហើយសច្ចភាពនេះអត់មានប្រកាន់ថាខ្លួនស្ថិតក្នុងតំណែងណាតំណាក់ណាយុះណាស័កណាទេគឺមាននៅក្នុងសណ្ដានចិត្តនៃមនុស្សរៀងខ្លួនអញ្ចឹងបើមនុស្សចេះអប់រំចេះទូមានឲ្យខ្លួនត្រូវប្រកបដោយសេចក្តីថ្លៃថ្នូរទៅភាពត្រឹមត្រូវហ្នឹងក៏រមែងបានដល់យើងអញ្ចឹងដែរហើយកុំគិតថាទេខ្ញុំទៅនៅស្រុកក្រៅទៅស្រួលជាងស្រុកខ្មែរ
ខ្ញុំទៅនៅអាមេរិកកាណាដាអូស្ត្រាលីអីណាណីថាអត់តាណាក៏មិនស្រួលដែរឲ្យតែចិត្តរបស់យើងមិនស្រួលតែបើចិត្តរបស់យើងអប់រំបានស្រួលហើយនៅត្រង់ណាក៏ស្រួលដែរលោកទាំងឡាយមិនមែននៅក្នុងផ្ទះធំថាស្រួលទេមិនមែននៅក្នុងឡានទំនើបថាស្រួលទេរបស់អស់នោះមិនមែនស្រួលទេរបស់អស់នោះជាគ្រឿងជំនួយទេតាតែរឿងស្រួលមិនស្រួលរឿងសុខមិនសុខវានៅលើផ្លូវចិត្តខ្លួនឯងទេអញ្ចឹងបានកប៣ធ្វើផ្លូវចិត្តខ្លួនឯងឲ្យល្អបរិសុទ្ធទៅសេចក្តីសុខទាំងអស់នោះវានឹងកើតមកលើយើងទាំងអស់គ្នាតែកាលណាយើងថែរក្សាសុខភាពផ្លូវចិត្តបានមិនសូវមានរោគទេហើយយើងមិនសូវមានរោគផលវិបាកផ្លូវកាយក៏មិនសូវមានអញ្ចឹងយើងសំគាល់ប៉ុណ្្នឹងទៅចោះខ្ញុំកាលណាចូលរួមប៉ុណ្្នឹងទៅកំវែងឆ្ងាយពេកព្រោះថាវែងឆ្ងាយពេកទៅវាភ្លេចទាំងអស់ហ្នឹងស្អីក៏មិនចាំដែរខ្លីខ្លីទៅឆាប់ចាំថ្ងៃនេះមិនចង់ឲ្យលោកទាំងឡាយចាំអីទេគ្រាន់តែឲ្យស្គាល់ពីតម្លៃនៃសាសនាស្គាល់អំពីតម្លៃនៃការគិតត្រូវនិងស្គាល់អំពីតម្លៃនៃការប្រព្រឹត្តត្រូវតែប៉ុណ្្នឹងឯងដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាវែងតទៅយ៉ាងធម្មទេសនាទេសាសាមីឬធម្មវិសេសទេសនាដែលសំដែងដោយខ្ញុំប្រកាសណាអាត្មាភាពមានប្រមាណប៉ុណ្ណេះកសនមតចាប់តែប៉ុណ្ណេះឯងអេវ៉ាន់